ពេលចូលទៅឡើងព្រីមៀដើរតាមណាដើរតាមណា ចុះឡើយតាម តាមនេះតាមនេះឥឡូវយើងកំពុងដើរទៅកន្លែងញ៉ាំអីអ្នកអត់មាននៅក្នុង Victory Room ត្រូវអីដើរចឹងហើយឥឡូវពងរកផ្លូវដើរឃើញអត់ដល់ក៏ប៉ុតបើយើងដើរតាមផ្លូវក្រៅដើរតាមផ្លូវឥឡូវយើងកំពុងតែដើរទៅកន្លែងញ៉ាំអីពេលល្ងាចមើលទៅដងមានអីគេខ្លះឆាបន្លែជាមួយអីដែរបង ក្រត់ផ្លែ អូបន្លែគ្រប់មុខឆ្ងាញ់ឆ្ងាញ់មែនតើមន់ចំហុយហើយនេះគឺជាឆ្អឹងជំនីខហើយនេះគឺបាយនេះត្រីចំហុយជាមួយនឹងទឹកត្រី7ទុំហើយនឹងបន្លែមកអត់តន់អស់ទេណាមាននេះទៀតទៅបង unboxing មើល ស៊ុប អូស៊ុបក្តាម ក្តាម អូយសំឡងទៅហ្មងស៊ុបក្តាមស៊ុបក្តាមនេះស៊ុបក្តាមតាមសាច់គោជាមួយនឹងដូចជាកាពឹសក្រៀមដែរហើយបងចុះនេះគេហៅគេ ស្លាត់បង អូស្លាត់ អូនេះខ្ញុំចាំ ត្រីធូណាស្លាត់ហើយនេះគឺគ្រឿងបែបគ្រឿងក្លែមបិទបែបអីគេប៉ាតេប៉ាតេហិតប៉ាតេនេះគ្រឿងនេះស្តុកស្តុកបន្លែមានចម្រុះតែម្ដងហើយនំប៉័ងនំប៉័ងទៀតហើយនំប៉័ងទៀតហើយហើយនេះជាប្រភេទ ផ្អែម ផ្អែមអូឡើងឈ្ងុយប៉ាំងនំប៉័ងចេកហើយក្រូចផ្លែឈើយើងអត់តន់អស់ទេអ្នកទាំងអស់គ្នានៅខាងនោះជាប្រភេទអាំងនេះជាប្រភេទអាំងមានសាច់មាន់សាច់ជ្រូកឆ្អឹងជំនីហើយបងហើយនឹងប្រភេទជាត្រីត្រីសមុទ្រអឺត្រីនេះគេហៅត្រីកំងហ៎បង ហ្នឹងហើយបង អូអូនឹងឈិតឈិតឈិតឈ្ងុយហ៎តែយ៉ាប់ចាអឺនេះខាងបងមិនដងតិចហ្នឹងចូលខ្ញុំក៏បានដែរខាងក៏មកអឺនេះទឹកតែប៉តុំយើងញ៉ាំជាមួយនឹងបន្លែតិចណាដាក់ចាំនេះណាអឺខ្ញុំអូនក៏បាន